ទស្សនិកជនជាទីគោរពអ្នកសម្របសម្រួលកិច្ចការតំបន់ Indo-Pacific នៃសេតវិមានបានថ្លែងនៅវេទិកាសន្តិសុខមួយនាថ្ងៃប្រហស្សប្តាហ៍នេះថាប្រទេសចិនចង់មានស្ថិរភាពទំនាក់ទំនងជាមួយនឹងទីក្រុងវ៉ាសិនតោនក្នុងរយៈពេលខ្លីខណៈទីក្រុងប៉េកាំងកំពុងប្រឈមមុខនឹងបញ្ហាសេដ្ឋកិច្ចក្នុងស្រុកនិងភាពតានតឹងមួយចំនួនអ្នកសម្របសម្រួលកិច្ចការតំបន់ Indo-Pacific នៃសេតវិមានលោក Kurt Campbell បាននិយាយនៅក្នុងរយៈពេលខ្លីចិនចង់ធ្វើឲ្យមានស្ថិរភាពទំនាក់ទំនងជាមួយនឹងសហរដ្ឋអាមេរិកខណៈដែលទីក្រុងប៉េកាំងកំពុងប្រឈមមុខនឹងបញ្ហាប្រឈមសេដ្ឋកិច្ចនៅក្នុងស្រុកនិងភាពតានតឹងជាមួយនឹងប្រទេសក្បែរខាងមួយចំនួនរបស់ខ្លួននេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃសុក្រទី9ខែធ្នូឆ្នាំ2022ថ្លែងនៅក្នុងវេទិកាសន្តិសុខរៀបចំឡើងដោយវិស្ថានអេសប៉េននៅក្នុងទីក្រុងវ៉ាស៊ីនតោននៅថ្ងៃប្រហស្សប្តាហ៍នេះលោក Campbell បានសង្កត់ធ្ងន់ថាបច្ចុប្បន្នក្រៅតែពីបញ្ហាប្រឈមនៅក្នុងស្រុកចិនក៏កំពុងតែមានភាពតានតឹងជាមួយនឹងប្រទេសក្បែរខាងមួយចំនួនដែរដោយលោកចង់សម្ដៅទៅលើបញ្ហាចំនួនទឹកដីជាមួយនឹងជប៉ុននិងឥណ្ឌាតែម្ដងដែលបាននឹងកំពុងបង្កផលប៉ះពាល់ដល់យុទ្ធសាស្ត្រការទូតចិននៅក្នុងតំបន់អាស៊ីលោក Campbell បានបន្ថែមថាដោយសារតែបែបនេះហើយទើបចិនចង់មានស្ថិរភាពទំនាក់ទំនងជាមួយសហរដ្ឋអាមេរិកនៅក្នុងរយៈពេលខ្លីហើយនេះក៏ជាអ្វីដែលទីក្រុងវ៉ាស៊ីនតោនចង់បានដូចគ្នាផងដែរក៏បញ្ជាក់ផងដែរថាបើតាមលោក Kurt Campbell នៅក្នុងរយៈពេលប្រហែលខែខាងមុខពិភពលោកនឹងបានឃើញនូវការវិវត្តមួយចំនួននៃទំនាក់ទំនងដែលស្ថិតនៅក្នុងលក្ខណៈអាចព្យាករណ៍បានរវាងសហរដ្ឋអាមេរិកនិងចិនបូរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ